bố sát sốt xong chân rồi này ở chế tầm nào vi cha ông bơ ăn gọt chẳng lại sau đó chợt phong mà chết này chất với cả chết tầm nào đây vi cha nơi ông bơ ăn gọt chẳng lại vì cha cặp làm tê vì cha lùi plan tê vì cha lùi quân phải tê vì cha ấy vì có họ phụt po cho bao vì cha Phật ra đương nhiên ấy sẽ đang đương sẽ băng vì cha ấy bao gồm bay đến vì cha thằng ao từ sang khóc cao vì cha cao cạn tay khôn bậc cung đô đâm tây từ bay đi đi từ rom cái anh vì cha cao như anh mày còn lại vì sao cô hãy chân từ cô cầm ma này chân chân xấu bỏ đại thá trong vài chục năm trong sớm chun má bỏ mà chuyện thá xấu sớm đau lên này diệt lõ xấu như này thà pro cực đây xấu như này thà chơi sập chơi vẹt thôi để tôi trong sạch lâu cầm ao chữa bài về thùng ban đó nè bởi sao xấu lá chơi sập chơi vẹt thôi nó tôi trong một bao sạch nó mình ao chữa bài về thùng mình ao ta để chán một độ bài tì sau bài thà chơi tận nào đi chá nó bơ cọ ấy chẳng hay là trong bậc đại được đóเราใส่บัตรตรงสมได้สมุดปิดถอดถึงร้ายเราใส่บัตรตามก็สมได้ตามเราดังปกติฉันเราใส่บัตรบ้านสมได้ปีตัวเศร้าเงินมันจ้ะแต่เศร้าเปรียบเราจะกำปงเปรียบแล้วนั่นจะเปรียบเทียบใช่ไหมอย่าเปรียบเทียบมันเป็นจนในอย่างนี้นะสำหรับเปรียบเทียบจากเศร้าเปรียบเราจะกำปงบางในไทยยังเราจะเจาะกำปงนั่งอ่ะฉันไปตามนั่งอ่ะบางบนอย่างนี้นะเปรียบเราจะแข่งได้เนี่ยถ้ายังเราซาสลัดกับเอาจัดนั่งจะใช้เช้ามูมาเอากับhaiใช้ไปเกยไอบางในตกโดยแผ่นได้cái đạiกับบ้านđấy cái trong đam chơi cái trong khạ đó cái trong bật tô bong là một ấy có ban tại ông ọt cái bậc cài gì phần là dơ đó là bậc cài ấy chứ tận đạn xua bóng măng rồi hay này chứ chúng có sập đây nhìn bốnตัวเศร้าที่มวยเจตนาคือตัวเศร้านะโดยที่บางเลยบางไหมคือวิจารมือโปรตุจรัสเซนเซตามเปลือกกายตามวิจารให้มวยเจตไอ้เจตเจตสักคือตัวเศร้าเจตสักคือตัวเศร้าสุดท้ายก็เลยที่เราแตะเจตสักคือการวิจารในจำนวนปรำปากกาmình làm ca những ấy chứ mà nhận được xa xấu tự đánh hay nữa chúng tôi prang chúng tôi ấy tiệt tới muốn rọp cho lắm hay là bay hình buồn mà đây ta mà tìm mối cho chúng núi vì cha cả chuôi mình nụ chuôi mình nụ nước ban đây ta chẳng xây chẳng tốt chẳng khmên chẳng chặt ở ta chuôi mình nụ cứ vì chaสมัยนี้ปุบสัตว์ดังสาบไปในนี้ไปเจออาจดังบ้านแต่บ่อยยังสิ่งยมสับฟ้าสาวเชียวแต่สิ่งแต่ประชุมในประเทศซีนแต่ใจกลุ่มพงจะตกกักการช่วยโอมนุ่มนี่สำคัญมากเลยชาวอันตรายคือช่วยโอมนุ่มเป็นตักน้องประเทศช่วยโอมติประเทศมือกับประเทศมือกับประเทศมือจ้ามาในทางจะจับสตรีจะช่วยโอมเลยเพศเพราะก็จะจับจะช่วยโดได้อาจจะกัดกระเลียนกัดไอ้ตัวโยกเนยไอ้ตัวโยไอ้ตัวก่ออาจจะบ่มราการเงี้ยบอกเกได้เอาปืนไปจับเซ็งโยกกับมาแต่ช่วยโดได้ลวกจับลวกไอ้ปีนั้นถ้าลวกจังก็เอาห้ามจำจะนอนนุ่งแต่จะนอนนี่ในแต่ก็เปิดเขาจานนะแต่ฉันมีให้ทำสกอตรูในการตุ่มเลิกการแต่ครั้งมนุษย์ปีเลียการแต่ครั้งหลับโมกการมาคนการแต่ครั้งก็จะช่วยโดถูกบาดสตรีมันก็ทุนโทนะได้จังก็เอาห้ามช่วยสัตว์เดินยินจิตมาในทางจันสำหรับจันปราปักออกโดยที่มันเรียนเลิกได้แต่การสำหรับยศสัตว์ออกหามนะมันปีอย่างเช่นนั้นช่วยไอ้ที่ช่วยอาวุธนี่เดี๋ยวจนเมื่อเอาลุยได้อาวุธนี่คือทุนโทนะการสำหรับอาวุธที่มันบันมาดองมากราบงอบมาดองมวยแต่แล้วบันมารู้ตั้งประมาณกรอบให้ทมด่ามากรอบแต่ในตอนนั้นก็งอบได้ยังจังบันในทางเกี่ยวข้องตั้งตัดผลิตเครื่องสำหรับมนุษย์จังก็ห้ามการช่วยอาวุธนี่ไอ้ช่วยนำปืน
năm puiនេះគឺនាំឲ្យសម្លាប់នោះដែរហើយនឹងជួញទឹកស្រវឹងគ្រឿងញៀនបច្ចុប្បន្ននេះអាជួញគ្រឿងញៀនកំពុងតែលាតសន្ធឹងពេញពិភពលោកដែលធ្វើឲ្យមនុស្សច្បោកច្បល់ម៉ែឪភ័យព្រួយជានិច្ចចំពោះកូនខ្លាចកូនទៅខ្សែគ្រឿងញៀនកាលណាតែគ្រឿងញៀនចូលហើយលែងដឹងគុណទោសអីហើយកាលណាតែអត់មានលុយលួចលុយម៉ែមិនអោយវាយម៉ែយកលុយស្រុកខ្មែរមានសម្លាប់ម្ដាយឪពុកយកលុយព្រោះតែគ្រឿងញៀនមិនមែនតែប្រទេសខ្មែរទេប្រទេសថៃប្រទេសចិនក៏យើងស្ដាប់ព័ត៌មានទៅឃើញមានច្រើនណាស់លក្ខណៈខ្លួនឯងហ្នឹងគឺជាបញ្ហាមួយដែលយើងឃើញថាធម៌ព្រះព្រះអង្គទ្រង់សម្ដែងមកយ៉ាងម៉េចទេឲ្យមនុស្សមានសេចក្តីសុខណាស់តែមនុស្សអត់ធ្វើតាមចឹងក្នុងគណៈដែលជាតិប្រសិទ្ធជាទួសិលនេះមានន័យថាវាចាក់ចំនួន5ប្រការនិងវាចាក់អីទៀតទេវាចាក់ទៅវិរតិ3គឺវាចាក់អីអត់ទេមានន័យថាស្អីទេមើលអ្នកណាចេះឆ្លើយត្រូវបានន័យជាអកុសលវិតកៈវាចាក់អកុសលវិតកៈ3ចាការត្រូវវិខំចាមើលរនឹកមកចឹងកាលខ្ញុំសួរចឹងរនឹកទៅអាចចាំដល់ពេលណាឆ្លើយខុសអូអាកាលនេះអញស្បឆ្លើយខុសម្ដងចាអារកត្រូវវិញខ្ញុំចាំមកត្រូវនឹងចាអត់ទេអានោះគឺអានេះអស់ហើយបានន័យថាវាតែជំនួយ5ប្រការគឺគេលេងយកមកដាក់ក្នុងនឹងទៀតហ่ะចាអញ្ចឹងវិរតិចេតសិកនេះគឺចង់សំដៅទៅលើអីចាប្រេទីឥឡូវរួមមើលតែរិះខំទៅណាខ្លះតាជាបាតវិតកៈមានទេគឺកុំឲ្យចិត្តហ្នឹងទៅរិះកាន់ជាបាតទេអីទៀតវិហិង្សាវិតកៈបៀតបៀនព្រះនេះបៀតបៀនចាហើយស្អីទៀតមើលរនឹកមើលបានចាំចារនឹកទៅឥឡូវរនឹកតិចទៅហើយចាំខ្ញុំបញ្យល់តឲ្យឥឡូវរនឹកអានេះត្រូវតែដឹងទៅយើងអ្នករក្សាសិលទេបើយើងមិនដឹងអញ្ចឹងគឺយើងរក្សាសិលយើងអត់ដឹងថារក្សាយ៉ាងម៉េចទេរក្សាសិលគឺចាំសំចាំមួយម៉ាត់រក្សាសិលគឺរក្សាចិត្តរក្សាសិលរក្សាចិត្តហ្នឹងចិត្តហ្នឹងកុំឲ្យវាប្រទឹកអីកុំឲ្យវាប្រឡាក់អីទេរក្សាឲ្យស្អាតផូរផង់ដូចបងឆ្លើយថារក្សាចិត្តឲ្យស្អាតផូរផង់ចោលស្អាតផូរផង់ស្អាតកុំឲ្យប្រឡាក់អីឥឡូវនឹងអាប្រឡាក់ហ្នឹងមកបានយើងកិច្ចរួចអញ្ចឹងរក្សាសិលនៅតែច្បោកច្បល់ប្រឡាក់ដដែលចាឥឡូវរនឹកមកមើលរនឹកមើលចំណុចនឹងមួយសំខាន់ណាស់បើរនឹកមិនឃើញខ្ញុំអត់តាមឆ្លើយទេខ្ញុំនៅតែទុកឲ្យរੂអញ្ចឹងឯងព្រោះអានេះជីវិតយើងទៅយើងមកទៅរាល់ថ្ងៃមកឥឡូវរនឹកមើលឥឡូវរនឹកខ្ញុំមើលឲ្យចំណុចផ្សេងទៀតដើម្បីលើកឡើងឲ្យពុទ្ធបរិស័ទលោកនេះរកឃើញអត់ឃើញឥឡូវខ្ញុំបញ្ជាក់បដ ாய் ជូនទៅហើយកាមវិតកៈអានឹងគឺរាល់ថ្ងៃមែនទេកាមគុណ5ភ្នែកឃើញរូបតិចនេះសេចក្តីចំមុខសំខាន់កាយប៉ះពាល់ពេញចិត្តមិនពេញចិត្តចាហ្នឹងហើយអត់ដឹងដែរតែរួមឃើញដឹងតែតែគេឈឹងចាហ្នឹងមកវិការខ្ញុំលើក្រោយកុំខ្លាចដូចតែគ្នាទេកុំខ្លាចចាដូចតែគ្នាទេកុំខ្លាចណាព្រោះចំណុចហ្នឹងសំខាន់ណាស់ជីវិតយើងអ្នករក្សាសិលឥឡូវឆ្លោះប្រចាំមើលខ្លួនយើងពេលសមាទានសុំសិលហើយពីលោកពីប្រសង់សំទឹកទ្រង់ប្រទានសិលឲ្យសមាទានសិក្ខាបទហើយពេលហ្នឹងបន្ទាប់ពីហ្នឹងទៅតើយើងឥឡូវយើងសមាទានសិក្ខាបទយើងវាចាចេតនាវាចាណាបន្ទាប់ពីវាចាមកតើចិត្តសិទ្ធិនេះដែរនេះកម្មវិតកៈនេះឃើញរូបគាត់ចេញទៅព្រាមហ្នឹងណាយកដួសស្លកពុបបន្តិចហ្នឹងចាណាគេមកបបេះបបើកហ្នឹងចេញពីហ្នឹងក៏ដល់ទៅនោះឥឡូវហ្នឹងមែនឥឡូវតើណាគេនិយាយដើមមីណាឯនេះចេញមកណាមកនិយាយដើមទឹកគេខ្សាច់សិនខំស្ទៀងតិចដែរធំមិនត្រេប្រគេឥឡូវហ្នឹងចឹងចា
ការមកគុណ5trongសម្ដីថាការមកគុណគឺការត្រេកត្រអាលពេញចិត្តត្រេកត្រអាលពេញចិត្តនឹងរូបសម្លេងក្លិនរសផុតពៈធម្មរម្មណ៍ត្រេកត្រអាលនឹងបើនិយាយត្រូវមកអូសប្បាយអស់កខប់ជាមួយគេទៅផ្លេចពីសិលខ្លួនឯងនឹងនៅណាឯងយ៉ាតែគេនិយាយរឿងអីខឹងបានតែខ្លួនឯងខឹងគេក៏ខំញុះថែទៀតខឹងហើយថែទៅទៀតទៅអស់មកទៅទៅអញ្ចឹងតើសមាធិសិលយើងសិលមិនដែរហ្នឹងខ្ញុំលើកចំណុចនេះដើម្បីឆ្លុះបញ្ចាំងពីសមាធិយើងមិនឆ្លុះបញ្ចាំងថាសិលយើងគ្រប់គ្រាន់ហើយនៅល្អហើយនៅផូរផង់ហើយនៅវាមិនតាន់ផូរផង់ក៏តែស្អាតគួរសមហើយនៅឬក៏យើងទុកឲ្យប្រឡាក់ដោយរាគៈទោសៈមោហៈតិតិញ្ញាណះពេលដែលជួបភ្នែកឃើញរូបពេញចិត្តឬមិនពេញចិត្តតិចឮសំឡេងពេញចិត្តឬមិនពេញចិត្តក្លិនដឹងរសពេញចិត្តមិនពេញចិត្តគួយសមាធិលោអ្នកណារៀងអត់បានងូតទឹកធំឃ្លៀកបន្តិចហ្នឹងអូយអញហើយខ្ញុំអង្គុយហ្នឹងហើយងូតទៅធំអ្នកណានិយាយទៅធំមាត់ធំអីមិនពេញចិត្តអញ្ចឹងសមាធិព្រះអង្គឲ្យស្អាតណាព្រះអង្គដឹងអាហ្នឹងចិត្តយើងប្រតិជនគឺធុញថប់នឹងក្លិនអត់ល្អហ្នឹងអញ្ចឹងព្រះអង្គឲ្យអ្នកសមាធិគឺស្អាតទាំងកាយវាចាចិត្តស្អាតទាំងការប្រើប្រាស់ស្អាតទាំងសេនាសនៈសុបាយអាហារសុបាយកន្លែងក៏ឲ្យល្អអាហារក៏ឲ្យល្អមិនឆ្ងាញ់ពេកទេណាអាណាម៉ៃអើយដើម្បីកុំឲ្យរាករូបវរៈអង្គុយសមាធិមិនទៅអង្គុយបានបន្តិចរត់ប្រៃបន្តិចរត់ប្រៃតែ5ដងភ្នែករូបមហាត់បាត់មិនទៅរួចអ្នកចង់ទៅថាប្រយ័ត្នអានឹងដែរ